រេនខ្ញុំលាស់ត្រួយហើយជ្រូកផ្លែបដាបដាហើយធ្វើមិនទៅលោកគ្រូ គាត់មាននៅក្នុងក្រុមយើងដែរអត់អត់មានទេបាទបងអឺចាយើងគិតថាវាមិនមែនជារឿងប្លែកទេវាមិនមែនជារឿងថ្មីទេវាជារឿងដដែលជារឿងដែល លោកគ្រូនិយាយរឿយៗហ្នឹងហើយក្នុងករណីលាស់ត្រួយបាទចាលាស់ត្រួយស្ទើរតែអស់ពីដើមបើសិនជាលាស់ត្រួយលក្ខខណ្ឌដែលលាស់ត្រួយយើងត្រូវពិនិត្យមើលតាំងពីដំណើរការនៃការលូតលាស់ការលាស់ត្រួយហ្នឹងយើងមិនមែនចាំដល់ត្រួយចេញមកលាអស់ហើយបានយើងអឺចាប់ផ្ដើមមានវិធានការទេយើងចាប់អញ្ចឹងបានខ្ញុំលើកនិយាយរឿងជម្រាបជូនថាយើងត្រូវសង្កេតមើលធាងវាមើលធាងស្លឹកហ្នឹងតើវាមិនមែនស្លឹកទេណាបងប្អូនធាងធម្មតាក្នុងមួយធាងវាមានស្លឹកសងខាងសងខាងសងខាងមកចាអញ្ចឹងយើងតាំងពីធាងហ្នឹងទៅបើសន្តាននៃការចេញត្រួយវាបានបង្ហាញយើងនៅពេលដែលធាងហ្នឹងឡើងពណ៌រាងឡាទុំពណ៌រាងក្រហមបាទយើងក្រហមមិនមែនក្រហមឆេះចង់និយាយក្រហមបែបធាងត្រេនដែលមានអឺសភាពបំរុងនឹងចេញស្លឹកបាទអញ្ចឹងបើយើងឃើញធាងហ្នឹងវាបំរុងនឹងចេញស្លឹកយើងត្រូវមានវិធានការប្រើប្រាស់សារធាតុអិនទៀតបាទបងប្អូនស្គាល់អិនទៀតហ្នឹងយ៉ាងម៉េចអាហ្នឹងយើងចង់ដឹងច្បាស់ចូលគ្រប់ទៅហើយគ្មានតន់ចង់និយាយថាมันមានគំនិតចង់គេចំណេញក្នុងការនិយាយប្រាប់ទេតែគាត់ថាកាលណាយើងនិយាយក្នុង live វាដូចជាណែនាំប្រើប្រាស់សារធាតុថ្នាំរបស់គេដូចជាវាមិនសូវសមអញ្ចឹងខ្ញុំអាចថាឲ្យបងទម្លាក់ជាលេខមកដើម្បីនិយាយច្បាស់អញ្ចឹងដំណើរការទប់ស្កាត់ឲ្យវាមានទេអាការទប់ស្កាត់ហ្នឹងការផលិតត្រេនយើងមិនចង់ធ្វើទេខាតទាំងលុយខាតទាំងពេលវេលាហើយសួរថាតើបើមិនទប់ស្កាត់គិតបាច់ធ្វើយ៉ាងម៉េចដូចខ្ញុំជម្រាបឲ្យម្ដងហើយម្ដងទៀតចឹងយើងដឹងថាត្រួយចេញមកជ្រុះក្តាប់ត្រួយចេញមកជ្រុះផ្លែយើងដឹងហើយដឹងច្បាស់ហ្មងអត់មានអ្នកណាមួយមកលេងប៉ាហ៊ីមួយយើងថាគឺនឹងវាមិនមែនជារឿងពិតទេអត់ទេពិត100%លាស់ត្រួយជ្រុះផ្លែតិចច្រើនត្រូវតែជ្រុះបើត្រួយច្រើនជ្រុះច្រើនបើត្រួយតិចជ្រុះតិចចឹងដែរបាទអញ្ចឹងវាឃើញច្បាស់ចេះលេខ1ដល់លេខ1លេខ2ដល់លេខ2អត់មានលេខ1ប្រើលេខប្រហែលលេខ2អត់ទេអញ្ចឹងជាចំណុចមួយដែលយើងដឹងច្បាស់អញ្ចឹងហើយយើងធ្វើត្រេនយើងត្រូវតែផលិតត្រួយឲ្យបាននៅក្នុងដំណាក់កាលមួយសមស្របមានន័យថាជាដំណាក់កាលធ្វើឲ្យត្រួយមាននៅក្នុងដំណាក់កាលមិនធ្វើឲ្យប៉ះពាល់ទៅដល់ផ្កាទៅដល់ក្តាប់អញ្ចឹងសួរថាត្រួយពេលណាគឺត្រួយពេលដែលផ្កាមិនទាន់រីកបងត្រូវផលិតត្រួយឲ្យបាននៅក្នុងពេលផ្កាមិនទាន់រីកបាទយើងមិនមែនធ្វើបានធ្វើបាន100%មិនមែនធ្វើបាន70% 80%អីទេអត់ទេគឺធ្វើបាន100%ពេលដែលត្រួយចេញបាននៅក្នុងដំណាក់កាលផ្កាមិនទាន់រីកនេះហើយជាពេលវេលាដែលល្អបំផុតប្រសើរបំផុតមិនឲ្យមានវត្តមានត្រួយម្ដងទៀតនៅក្នុងកំឡុងផ្លែអាយុ70ថ្ងៃចុះក្រោយបាទហើយក្នុងពេលដែលផ្លែក្រោមអាយុ70ថ្ងៃនេះក៏យើងមានវិធានការជាបណ្ដាជានៅដែរមានការតុបតែងក្តាប់មិនលឿនពេកមានការដាក់ទឹកមិនច្រើនពេកមានការស្រោចស្រពទឹកនឹងមិនឲ្យលើសពីសញ្ញាមេឃណាអានេះជាហេតុផលទាំងអស់សួរថាចុះបើសិនជាយើងមិនខ្លាចត្រួយយើងស្រោចទឹកឲ្យបន្ថឹងផ្លែឆាប់ធំផ្លែរីកលូតលាស់លឿនឆាប់រហ័សតែកុំភ្លេចថាឆាប់រហ័សអ្មេចក៏ដោយក៏វាទាមទារអាយុវានៅក្រោម70ថ្ងៃដែរអញ្ចឹងយើងដឹងថាការពិសោធន៍ដកបត់ពិសោធន៍ខ្ញុំពិសោធន៍ខ្លួនខ្ញុំផងខ្ញុំស្ដាប់ពីគេមកផងខ្ញុំមើលសភៅមើលការណែនាំផងក៏គេនិយាយដូចតែខ្ញុំគិតអញ្ចឹងថា ពេលផ្លែអាយុក្រោម70ថ្ងៃមិនគួរឲ្យត្រួយទេបាទអញ្ចឹងយើងដំណើរការបែបហ្នឹងគឺយើងធ្វើឲ្យមានត្រួយហ្នឹងហើយបាទការលូតលាស់ត្រួយលូតលាស់បានតើទឹកយ៉ាងច្រើន G តើតែ G NPK ដែលមាន N ខ្ពស់អីទៀតអឺក្តាប់តែងឲ្យលឿនតិចមើលលឿនឲ្យលឿនតិចផ្លែត្រួយក៏មានកម្លាំងនៅក្នុងការចេញបងបងត្រូវចាំត្រូវសង្កេតមើលនៅខ្លួនឯងដែរថាដើមតរេនមួយដើមមែកនេះមានផ្លែមែកនេះអត់ផ្លែមានមែកផ្លែមែកអត់ផ្លែចាំមើលថាតើមែកទាំងពីរហ្នឹងយើងដាក់ទឹកធម្មតាធម្មតាដល់ឡើងតែមួយឯងយើងដាក់ក្នុងស្រាប់មែកហ្នឹងហើយក៏ដោយប៉ុន្តែអាមែកអត់ផ្លែហ្នឹងវានឹងចាប់ដើមមានត្រួយវាមានឱកាសនៃការចេញត្រួយដោយសារវាមិនមានបន្ទុកនៅក្នុងការចិញ្ចឹមផ្លែទេបាទវាលូតលាស់ត្រួយមែកហ្នឹងលាស់ត្រួយខុសគេបងដោយសារវាអត់ត្រូវចិញ្ចឹមផ្លែអញ្ចឹងវាលូតដែរលូតលាស់អញ្ចឹងបានថាការតុបតែងផ្លែក៏ជាកត្តាមួយសំខាន់មិនមែនប៉ាត់យកប៉ាត់យកប៉ាត់យកទេតែកាត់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 មានន័យថាកម្លាំងនៅក្នុងដើមដែលយើងដឹងហើយរយៈពេលមិនមែនខ្លីណា2ខែ10ថ្ងៃចាទៅបកពីត្រឹមការរីកមក2ខែ10ថ្ងៃអត់ឲ្យត្រួយចេញអញ្ចឹងយើងជៀសវាងនៅក្នុងការបិទបានបាញ់សារធាតុទប់ត្រួយសារធាតុបិទត្រួយគឺយើងត្រូវការប្រុងប្រយ័ត្ននៃការដាក់ទឹកដាក់ដើម្បីឲ្យផ្លែធំហើយក៏ដាក់ដើម្បីមិនឲ្យត្រួយចេញដែរបាទយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាហើយចំពោះការបាញ់ការពារឥឡូវខ្ញុំកំពុងតែមានកំណត់មួយទៀតនៅក្នុងការបាញ់ការពារពពួកអិនទៀបទៅលើស្លឹកយើងអនុវត្តជាប្រចាំក៏បានដែរតែយើងក្នុងកម្រិតមួយស្ដើងបាទយើងអាចអនុវត្តកម្រិតស្ដើងមួយទៅទាំងការបថយទឹកទាំងការតុបតែងផ្លែតាមដំណើរតាមលើលើទៅហើយនឹងទាំងការប្រើប្រាស់ស៊ូជគោលអិនទៀបបូកជាមួយនឹងបាទតែចំពោះស៊ូជគោលយើងលេងធម្មតាមួយគីបទឹក1លីត្រ1លីត្រទឹកមួយគីបដដែលអញ្ចឹងធ្វើរបៀបនេះវាអាចមានដីសង្ឃឹមគួរសមបាទអញ្ចឹងអ្វីដែលចង់ជម្រាបជូនលក្ខខណ្ឌនៃការបិទត្រួយនៃការបាញ់មិនឲ្យត្រួយចេញមិនឲ្យត្រួយធំអីហ្នឹងគឺចូលក្នុងក្រុមរបស់យើងខ្ញុំចែកម្លែកជូនបាទដើម្បីជាបទពិសោធន៍ចាបាទអរគុណ